តោះធីបយើងនាំនេះជីម៉ូតូទៅខេត្តកំពង់ឆ្នាំងម្ដងមើលទៅមើលផ្កាយបោះតង់ម្ដងមើលហើយនេះគឺជាផ្លូវចូលហើយពូខាងមុខឌូលថាអូអ្នកមុខថាខុសផ្លូវឲ្យសូលីនទៅផ្លូវត្រង់វិញហាគ្នានោះទៅត្រូវផ្លូវនឹងគ្នាអកសើក៏ឌូលទៅតែអ្នកជីមកមុខចេះតែជីមកហើយអត់ដឹងថាផ្លូវនឹងខុសត្រូវទេតតែមកដល់ផ្លូវវាចេះបានដឹងថាអូខុសផ្លូវមែនពូអើយចឹងនាំនេះត្រឡប់ក្រោយវិញចឹងក៏នាំនេះបែរទៅក្របក្រោយវិញហើយអ្នកទៅដល់មុនគេពងឈរចាំនៅពូនេះវិញមកពីរដងហើយនៅតែរកផ្លូវមិនឃើញនៅតែវែងទៀតទីបំផុតយើងក៏មកដល់មើលផ្កាយបោះតង់បានសម្រាប់ហើយឃើញថាទិដ្ឋភាពគឺនៅដដែលអញ្ចឹងហើយយើងក៏នាំនេះឈប់សម្រាប់បន្តិចទៅហើយឥឡូវនេះយើងកំពុងតែរៀបចំឡើងដ្រូនមួយមើលទេសភាពពីលើអាកាសមើលថាវាស្រស់ស្អាតយ៉ាងណាឃើញថានេះរដូវប្រាំងមែនប៉ុន្តែទេសភាពគឺនៅខៀវខ្ចីដដែលនេះជាសកម្មភាពពេលល្ងាចដែលយើងត្រៀមម្ហូបអាហារនិងត្រីសាច់មួយចំនួនដើម្បីទុកក្លែមជប់នេះឈៀលតិចមើលវាឆ្ងាញ់ប៉ុណ្ណាទៅហើយនេះបបរមួយខ្ទះដែលយើងត្រៀមទុកសម្រាប់ក្លែមពេលយប់ឃើញថានាំវាឈឿមួយមើលខានផឹកយូរហើយនេះជាថ្ងៃទី2ដែលយើងនាំគ្នាឡើងភ្នំដើម្បីទៅមុជទឹកជ្រោះហើយចម្ងាយពីជើងភ្នំរហូតទៅដល់កំពូលភ្នំដែលយើងត្រូវមុជទឹកជ្រោះនោះប្រហែលជា3ទៅ400ម៉ែត្រផងដែរឃើញតាយើងមកដល់ទឹកជ្រោះហើយថ្មីត្បិតតែរដូវខែប្រាំងមែនប៉ុន្តែគឺទឹកនៅតែមានអញ្ចឹងហើយឃើញថាទឹកនេះត្រជាក់ស្រេបមែនតើដោយសារនៅទីនេះអត់មានមនុស្សមកយើងនាំគ្នាមុជទឹកទៅនុយស៊ីវិលតែម្ដងឃើញថាទឹកត្រជាក់ស្រៀបតែម្ដង